សិស្សស្រីនៅនាងកញ្ញាសូមអរគុណលោកអ្នកដែលបានស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ FM នៅពេលនេះម៉ោង7យប់កម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌគណៈបក្សសង្គ្រោះជាតិមិនទាន់ឆ្លើយតបនឹងសំណើបកកាន់អំណាចរឿងឲ្យសង្កេតតម្រូវខ្លឹមសារពីស្លោកអ្នកវិភាគសង្គមថ្នាក់នយោបាយកំពុងតែខ្លាចស្រមោលខ្លួនឯងអញ្ញាធិបតេយ្យឲ្យអ្នកបុរីកីឡាចំនួន15គ្រួសារមកឆាទៀតដើម្បីចូលខ្លួនមកទទួលយកដំណោះស្រាយរបស
ដែលគណៈបកប្រឆាំងដ៏ធំមួយនេះមិនកែតម្រូវខ្លឹមសារពាក្យស្លោកថាដូមេឃុំបំរើបៈដាក់មេឃុំបំរើរាសម្រាប់គណៈបកកាន់អំណាចពាក្យស្លោកនេះមានចរិតញុះញង់បង្កហេតុនិងប្រមាថមើលងាយយ៉ាងធ្ងន់ធ្ងរដល់មន្ត្រីឃុំសង្កាត់នៅទូទាំងប្រទេសប៉ុន្តែអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានអះអាងថាពាក្យស្លោកនេះមិនមែនសំដៅលើមេឃុំរបស់គណៈបកនយោបាយណាមួយនោះទេ វ៉ាសំណាប់លំអិតព័ត៌មានគឺនៅប្រមាណម៉ោង9:30របស់លោករិទ្ធហ៊ុនសែននៅក្នុងពិធីចេញសញ្ញាបត្រដល់និស្សិតបញ្ចប់ការសិក្សានៅឯមជ្ឈមណ្ឌលកោះពេជ្រ២សាមញ្ញដោយបានរិះគន់ទៅលើគោលនយោបាយអធិភាព5ចំណុចរបស់គណៈបកសង្គ្រោះជាតិថាមានចរិតបង្កហេតុនោះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាក៏បានចេញសេចក្តីថ្លែងការណ៍មួយទៀតដោយទទូចឲ្យគណៈបកប្រឆាំងកែតម្រូវខ្លឹមសារពាក្យស្លោកនោះជាបន្ទាន់ជាពាក្យ
ដែលបានខិតខំបំរើប្រជាជនស្របតាមទូនីតិរបស់ខ្លួនដោយមិនមានការរើសអើងនិន្នាការនយោបាយសោះឡើយសេចក្តីថ្លែងការណ៍ចុះថ្ងៃទី6ខែមិនិនាឆ្នាំ2017នេះបានព្រមមានប្តឹងគណៈបក្សសង្គ្រោះជាតិទៅកាន់តុលាការក្នុងករណីដែលគណៈបក្សប្រជាមួយនេះមិនកែតម្រូវខ្លឹមសារនៃជាបន្ទាន់គោលរំលឹកជូនថាតាមរយៈអង្គសម័យរបស់គណៈបក្សសង្គ្រោះជាតិការពិធីទី2នេះសប្តាហ៍មុនគណៈបក្សប្រឆាំងបានដាក់ចេញនូវគោលនយោបាយអធិភាពប្រាំចំណុចសម្
ក្នុងរឿងនយោបាយរួចមកអ្នកវិភាគសង្គមនយោបាយក៏បានស្ងាត់មាត់ឆឹងដែរតាំងតែពីម្សិលមិញរហូតដល់ព្រឹកនេះនៅលើទំព័រកាសែតនិងតាមវិទ្យុអន្តរជាតិធំៗគឺគ្មានឡើយយោបល់របស់អ្នកវិភាគដែលគេធ្លាប់បានអាននិងបានស្ដាប់ឮដោយសារប្រដងក៏ប៉ុន្តែពួកគេទាំងនេះនៅតែបន្តវិភាគនឹងចេញមតិយោបល់នៅលើបណ្ដាញសង្គម Facebook ផ្ទាល់ខ្លួនដដែលហេងឧត្តមជួនព័ត៌មានក្រោយពីការគម្រាមចំរបស់ប្រមុខរដ្ឋាភិបាលចំពោះអ្នកវិភាគរួមទាំងការព្រមានមកដងទៀតនៅថ្ងៃទី 6 មីនាទៅលើប្រធានអង្គការសង្គមស៊ីវិលបានធ្វើអបដិមាននេះអ្នកតាមដានការប្រព័ន្ធសង្គមហាក់លំបាកនៅក្នុងការតាក់ទងសុំការបញ្ចេញយោបល់ដោយរដងក៏ប៉ុន្តែបណ្ឌិតរូបនេះគឺនៅតែបន្តប្រើសិទ្ធិជាពលរដ្ឋរបស់ខ្លួនដោយបានបញ្ចេញសំណេរតាមបណ្ដាញ Facebook លោកមាននេះសរសេរថាមនុស្សម្នាក់ដែលកំពុងតែស្ថិតនៅក្នុងស្ថានភាពខ្លាចស្រមោលខ្លួនឯងរមែងតែសម្ដែងចេញនូវភាពព្រួយបារម្ភនិងការប្រុងប្រយ័ត្នជានិច្ចហើយក៏បានប្រព្រឹត្តអំពើមិនសមផ្នែកជាច្រើនដែលអាចឲ្យសាធារណជនយល់ថាគាត់កំពុងតែមានការភ័យខ្លាចរហូតដល់ពេលខ្លះគាត់ត្រូវបាត់បង់ការគ្រប់គ្រងអារម្មណ៍ខ្លួនឯងផងក៏មាន ជាមួយគ្នានេះលោកមឿនតុលានាយកមជ្ឈមណ្ឌលសម្ព័ន្ធការងារនិងសិទ្ធិមនុស្សសង្ត្រាល់សរសេរបែបប្រយោលថាមិនដឹងថាអ្នកណាចាញ់បោកអ្នកណាទេ
ហើយប្រហែលជាដឹងខ្លួនថាចាញ់បោកគេមិនហើយមើលទៅបានជាច្រឡោចរងាញចងងាងជំទាលមិនរើសទីកន្លែងអញ្ចឹងចំណែកអ្នកវិភាគផ្សេងទៀតផ្ដាំប្រតិកម្មចំពោះអនុយោបាយដែលមិនអោយអ្នកផ្សេងលូកមាត់នៅក្នុងរឿងនយោបាយសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយបណ្ឌិតច័ន្ទវិបុលសរសេរក្នុង ដំណឹងសារមួយទៀតរបស់លោកមឿនដុល្លារបានបង្ហោះភ្ជាប់ជាមួយភាសាអង់គ្លេសយ៉ាងខ្លីថា មិនចង់ឲ្យគេនិយាយរឿងនយោបាយនិងបែបចង់ឲ្យគេនិយាយរឿងក្នុងខោហើយមើលទៅជាមួយគ្នានេះលោកមឿនដុល្លារក៏បានចាប់អារម្មណ៍ពីការទំលាយសារសម្ងាត់ជាសម្លេងថាឱកាសនេះគឺជាអាណត្តិនៃការបែកធ្លាយជាការកត់សម្គាល់លោកសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយសូចន្ទថានិងលោកឧបរៈអ្នកតាមដានការអភិវឌ្ឍសង្គមនិងដែលធ្លាប់តែវិភាគជាញឹកញយនៅតាមបណ្ដាញសង្គមនិងបណ្ដាញវត្ថុផ្សេងៗនៅក្នុង Facebook របស់ខ្លួននៅរយៈពេល2ថ្ងៃនេះគឺគ្មានបញ្ចេញយោបល់ចំពោះរឿងនយោបាយណាមួយដែលគួរឲ្យកត់សម្គាល់នោះទេ ដែលលោកឧបនាយករដ្ឋមន្ត្រីហ៊ុនសែនសុជាទីប្រឹក្សារដ្ឋភូមិនៅក្នុងអំឡុងដំណើរទស្សនកិច្ចរបស់លោកទៅកាន់ភូមិការពីថ្ងៃទី23ដល់ថ្ងៃទី2មិនិនាកន្លងទៅនៅក្នុងជំនួបជាមួយនឹងលោកស្រីអង្សានសុជាលោកហ៊ុនសែនបានស្នើឲ្យពង្រឹងកិច្ចសហប្រតិបត្តិការទ្វេភាគីគ្រប់វិស័យរួមមានពាណិជ្ជកម្មការវិនិយោគទេសចរណ៍វប្បធម៌ការតភ្ជាប់និងការផ្លាស់ប្តូរនិស្សិតនិងយុវជនចំណែកលោកស្រីអង្សានសុជាវិញបានបង្ហ
រហូតមកដល់នឹងទីនេះអញ្ញាធរេធនីភ្នំពេញអះអាងថាបានដោះស្រាយបញ្ហាបូរីកីឡាបានជាង 98% តាមរយៈសន្និសីទសារព័ត៌មានអំពីការវិវត្តនៃការដោះស្រាយបញ្ហាបូរីកីឡានៅថ្ងៃទី ពលរដ្ឋនៃការស្នាក់នៅនិងសហសិសដើម្បីអាចឲ្យអាជ្ញាធរវិដំណ័យនិងផ្ដល់ជូននៅដំណោះស្រាយក៏ប៉ុន្តែលោកមានចញ្ញាដាបញ្ជាក់ថាអ្នកដែលនៅសេសសល់ទាំង 15 គ្រួសារនោះគឺស្ថិតនៅក្នុងប្រភេទអាចទទួលបានចំសំណងទាំងនៅសហគមន៍ហណ្ដុងឬប្រាក់ 3000 ដុល្លារសូមបញ្ជាក់ថាដំណោះស្រាយរបស់សាលារៀនខេត្តភ្នំពេញគឺសហគមន៍ត្រូវបានបែងចែកជា 3 ប្រភេទក្នុងនោះប្រភេទទី 1 គឺជាគ្រួសារមានឯកសារកាន់កាប់គ្រប់គ្
ជាងសង្ឃឹមមកជំរាបជូនពីព័ត៌មានអាកាសធាតុនៅក្រៅអាត់មានអាកាសាសោះនិងទទួលបានថាវិការបីពាន់ដុល្លារតាមរយៈលទ្ធផលចុងក្រោយនៃកិច្ចប្រជុំរវាងអាជ្ញាធរក្រុមហ៊ុននិងប្រជាពលរដ្ឋមានប្រជាពលរដ្ឋចំនួន
ក្រឹតច្បាប់ដែលហាមឃាត់ប្រជាជនប្រទេសអ៊ីស្លាមប្រាំពីរប្រទេសមិនអោយជួសហរដ្ឋអាមេរិកនៅថ្ងៃច័ន្ទទី6មិនិនាលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកបានចុះហត្ថលេខាលើក្រឹតច្បាប់ថ្មីមួយទៀតដោយបានកែសម្រួលខ្លឹមសារខ្លះដើម្បីកិច្ចចេញពីការចោទប្រកាន់របស់តុលាការតែយ៉ាងណាសម្រាប់សកម្មជនការពារសិទ្ធិមនុស្សក្រឹតច្បាប់ថ្មីរបស់លោកដូណាល់ត្រាំនៅតែមានខ្លឹមសាររើសអើងទៅលើប្រជាជនកាន់សាសនាអ៊
ដែលសម្ដៅដាក់វិធានការឲ្យតឹងតែងដើម្បីត្រួតពិនិត្យការធ្វើដំណើរចេញចូលមកក្នុងទឹកដីអាមេរិកតែយ៉ាងណាក៏ដោយអង្គការការពារសិទ្ធិមនុស្សដ៏ធំព្រមទាំងសមាគមនានាអាមេរិកបានបន្តរិះគន់ថាក្រឹត្យច្បាប់ថ្មីនេះនៅតែមានខ្លឹមសាររើសអើងទៅលើអ្នកកាន់សាសនាអ៊ីស្លាមដដែលជាទីទៀតវិធានការទប់ស្កាត់អំពើភេរវកម្មបែបនេះគឺវាគ្មានប្រសិទ្ធភាពទេផ្ទុយទៅវិញអាមេរិកដែលលោកដូណាល់ត្រាំចង់ធ្វើឲ្យខ្លាំងឡ
Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krong Prasianuk ning Kampong Cham 94.5 MHz Lok nek ni kampong sedap kam chi podamien robas Vichu Barang Amrachit RFI Chuban ta tadi ni lok nek ni nok ban sedap dam bong ke chi neti phiu pracham thngai riep cham chun dai hei udam ne thngai ni udam ban chuop som phi chmuoy ning lok srei popanya vichit lok srei leuk lang tha vibat srei dai ampeu hangsa ning ka romlop phlei phet trul si pel ju ne knong ka svai rop chuke thoa tam phlei tolaka krai mok ke chi neti tesana patakan Kampuchea pracham thngai in sok mai ning chuo khluon mok antrakum pi America pongrie khal misil prachang misil ne Korea khang tbong នៅក្នុងនីតិបទយកការរបស់យើងនៅថ្ងៃនេះសូមមានសារលើកឡើងពីលោករងឈុនសមាជិកក្បាលម៉ាស៊ីនកោចបមិនមែនជាអាជីពចុងក្រោយនោះទេនិងនឹងចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិអសសិលខ្មែររបស់វណ្ណិកនភ្ញៀវប្រចាំថ្ងៃ នៅថ្ងៃស្អែកនេះគឺជាខួបលើកទី168នៃទិវាសិទ្ធិនារីអន្តរជាតិ8មីនានៅកម្ពុជាយើងគឺធ្វើឡើងក្រោមប្រធានបទស្ត្រីដើម្បីសកសន្តិភាពនិងវឌ្ឍនភាពឆ្លៀតឱកាសនេះវិជុបារាំងអន្តរជាតិបានអញ្ជើញលោកស្រីបុកបញ្ញាវិចិត្រនាយិកាប្រតិបត្តិអង្គការកម្ពុជាដើម្បីជួយស្ត្រីមានវិបត្តិដើម្បីនិយាយពីវិបត្តិស្ត្រីនៅក្នុងសង្គមខ្មែរលោកស្រីបុកបញ្ញាវិចិត្របញ្ជាក់ថាវិបត្តិស្ត្រីដោយអំពើហិង្សានិងការរំលោភភេទគឺ
ដែលបានចូលរួមក្នុងកម្មវិធីបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងការងារដោយស្ម័គ្រចិត្តដល់ស្ត្រីដែលមានបញ្ហាផ្លូវចិត្ត ដោយសារតែអង្គការរបស់លោកស្រីមានឈ្មោះថាអង្គការកម្ពុជាដើម្បីជួយស្ត្រីមានវិបត្តិហើយបង្កើតឡើងតាមឆ្នាំ1907បើតាមបទពិសោធន៍របស់លោកស្រីនិងភាពជាក់ស្ដែងនៅក្នុងសង្គមកម្ពុជារាល់ថ្ងៃនេះលោកស្រីមើលឃើញថាកម្ពុជារាល់ថ្ងៃនេះស្ត្រីខ្មែរយើងកំពុងតែមានបញ្ហាឬក៏មានវិបត្តិអ្វីខ្លះបាទនិយាយចំទៅបញ្ហាដែលស្ត្រីគាត់
ជាបញ្ហាអ៊ីនខ្មាស់ទាំងអស់អ្នកណាឡើយដែលត្រូវគេរំលោភហើយចង់និយាយប្រាប់ថាខ្ញុំត្រូវគេរំលោភមិនមានទេអញ្ចឹងបានជាបើយើងឃើញថាហេតុអីបានគាត់នៅប្រឈមទៅដែរ វាអាចមានហេតុផលពីរយ៉ាងទីមួយការពីមុនចំនួនហ្នឹងយើងជួយតែងចឹងទៅហើយចាប់ដល់លើវាកើនឡើងកើនឡើងវាប្អាយលើផលពីមិនមែនប្អាយឡើងថាហេតុជួយទៅអត់មានប្រសិទ្ធភាពមិនមែនទេជួនកាលមានការយល់ដឹងមានការយល់ដឹងទៅគាត់ស្វះស្វែងរកសេវាកម្មផ្សេងៗដើម្បីបានទទួលនៅយុត្តិធម៌ត្រឹមត្រូវសម្រាប់ខ្លួនគាត់អញ្ចឹងធ្វើឲ្យតម្រូវការនៅលើសេវាផ្សេងៗដូចជាខាងខ្ញុំជួយហ្នឹងសេវាចិត្តសាស្ត្រសេវាចិត្តសង្គមហើយន
ទាំងពីមួយថ្ងៃទៅមួយថ្ងៃមានការកើនឡើងចំពោះអង្គការលោកស្រីបាទយើងមិនហ៊ានគេថាកើនឡើងទេបើតាមការពិតបើយើងតាមដានទៅលើប្រព័ន្ធផ្សព្វផ្សាយដូចជាកសែតក្នុងស្រុកអីយើងមើលឃើញកាលណាលោកសឹងមានសឹងហួងថ្ងៃហើយភិកច្រើនខុសមួយចុះទៀតប៉ុន្តែដោយសារអង្គការខ្ញុំនឹង ទោះបីយ៉ាងណាក៏សេវាកម្មដែលយើងផ្ដល់ឲ្យយើងមិនមានបុគ្គលិកអីធ្វើការដូចជាមេធាវីផ្លូវច្បាប់អីចឹងយើងមានចំនួនប៉ុណ្ណឹងទៅសមត្ថភាពរបស់យើងដែលទទួលករណីប៉ុណ្ណឹងឧទាហរណ៍ដូចជាសម្រាប់ឆ្នាំកន្លងមកហ្នឹងយើងទទួលបានដែលការយើងផ្ដល់សេវាកម្មទៅដល់ជំនួសគ្រួសារហ្នឹងណាជាស្ត្រីនិងក្មេងស្រីជាពិសេសអញ្ចឹងយើងបានទទួលនឹងប្រហែលជា 500 ករណីក្រន្តអង្គការរបស់លោកស្រីទេចារ៉ាំរយករណីដែលគេ100សេវាកម្មយើងហ្នឹងហើយនៅក្នុងហ្នឹងយើងមានអង្គភាពហិង្សាក្នុងគ្រួសារប្រហែលជាជាង200ករណីហើយអង្គភាពរំលោភសន្តិវៈហ្នឹងជាង100ករណីហើយអង្គភាពជួយដល់មនុស្សជាង100ករណីហើយបើយើងមើលក្នុងករណីទាំងអស់ហ្នឹងនៅក្នុងចំណោមហ្នឹងគឺយើងឃើញថា ភាគច្រើននៃករណីដែលយើងទទួលបានសម្រាប់ឆ្នាំកន្លងទៅគឺក្រោមអាយុក្រោមអាយុដែលខ្ញុំមាននៃនេះគឺថាក្រោមដល់18ឆ្នាំចំពោះជាង5 ករណីហ្នឹងតែ4សាខារបស់អង្គការ CWCC ទេបាទចាខ្ញុំចង់បញ្ជាក់ពីរបៀបឬក៏ស្ថានភាពនៃករណីរំលោភបំពានក្នុងអង្គការហ្នឹងលោកស្រីក៏សម្គាល់ក្នុងចំណោមពីមួយឆ្នាំទៅមួយឆ្នាំមានភាពខុសខើជាងមុនឬក៏វាប្រហាក់ប្រហែលពីប្រមាណឆ្នាំទៅមុនទេបើសិនជាយើងមើលកន្លងមកណាវាហាក់ដូច
ចាំតឡងនេះមកមានច្រើនបើតាមអ្វីដែលយើងគិតថានឹងឆ្លងកាត់បទពិសោធន៍យើងវិញវាអាចកើតឡើងដោយសារតែកន្លងមកវាមានប៉ុន្តែមិនដូចអត់ហ៊ានទម្លាយចឹងមានន័យថាស្ត្រីខ្មែរដែលរងគ្រោះនៅពេលបច្ចុប្បន្នហ៊ាននិយាយច្រើនជាងមុនហ៊ាននិយាយច្រើនជាងមុនហើយហ៊ានសោះស្វែងរកសេវាដើម្បីទាមទាររកយុត្តិធម៌ឲ្យខ្លួនឯងចឹងជាងមុនចំពោះការស្វែងរកសេវាផ្ដល់យុត្តិធម៌ឲ្យខ្លួនឯងហ្នឹងខ្ញុំចង់ឲ្យលោកស្រី
ដែលយើងចង់បានដែរបើសិនជាអាចណាគឺការការពារសាក់សៃ ដែលយើងចង់បានដែរបើសិនជាអាចណាគឺការការពារសាក់សៃដែលចឹងក៏អត់ចង់ធ្វើទេសូម្បីតែពេលឥឡូវហ្នឹងគាត់បានហើយពីរឿងការធ្វើកសលចៃតែមុនគឺផ្នែកសុខាភិបាលគាត់តឹងតែងមែនទែនគាត់អត់ចង់ឲ្យលទ្ធផលកសលចៃទេពីព្រោះគាត់ដឹងថាយើងនឹងយកទៅដាក់ផ្លូវច្បាប់អីចឹងហើយគេអាចបារម្ភថាអាចហៅជាឡើងធ្វើសាក់សៃអីចឹងហើយអញ្ចឹងដុកទ័រគាត់មិនសូវចង់ខ្វល់រឿងហ្នឹងទេជាការគាត់សម្បុរសីតាពីមុនមកជាពិសេសគ្រូព
ហើយអង្គការយើងក៏បានជួយទៅខាងអតិថិជនរបស់យើងហ្នឹងធ្វើការសម្រាប់រួចការពន្ធនាការដែរដោយសារអង្គការខ្ញុំគឺគ្រប់សេចក្តីសម្រេចចិត្តរបស់អតិថិជនពីព្រោះអីយើងមិនមែនដើរតែ จุ่มรุ่งเกี่ยวกับไอ้กุมเทินเจ๊ในเจ้ายืงอ่อนจังเลยยืงไปจุลกอดไอ้ดังสึกสอบจะมาบกกอดบกกอดในแต่สมทิมทีเพื่ออันนั้นยืงถ่ายแต่ทั่วไม่ไอ้กอดบานจะให้ทางขวัญมาแล้วยังเลือกตีฮอทางกะไหนได้ทั่วไอ้กอดเช็คแต่จองทั่วการสำหรับสำรวจการปอนตลาดการยมอบชานะยมเอาอันอวบนักใดซาให้พอลมุ้ยคือในเปิดกอดดังต่อเตยจอมเหม็นจับจุนละเมอ ត្រូវបានដាក់ឲ្យជាប់ពន្ធនាគារហើយគាត់ត្រូវបានទទួលសំណងជំនួយចិត្តឧទាហរណ៍ប្រមាណ10,000 ដុល្លារនិយាយគិតជាសេរីលេសណាបើថាវាអាចស្មើនឹង10,000 ដុល្លារឬ2,000 ដុល្លារតែគាត់អាចបានហ្នឹងឯងហើយដើម្បីបានអាហ្នឹងមេធាវីខ្ញុំហ្នឹងត្រូវដាក់ពាក្យសុំឲ្យផ្ដល់អាហ្នឹងទៀតចឹងវាវែងឆ្ងាយហើយគាត់អាចបានហ្មងដល់ពេលអញ្ចឹងទៅនៅពេលដែលគេដោះស្រាយក្រៅប្រព័ន្ធតុលាការគេបង់លុយគេបង់លុយអញ្ចឹងគាត់អាច จะจุ่มเหลืองมุ้ยจังเอาไว้แต่ยืงช่วยนี่คือช่วยทางกรมเอากระจายสลดโฟเอฟโฟเอฟคณะกอดจ่ายสลดกิเพย์กว่าแต่ปีไปหอยจับเพื่อนจังยังอาเตยยังแต่ทำไอ้ยนต์นิมจ่ออลุสไรบุเจฮัดไอ้บานนนบานลุยน้องเบียบัตนาอัดบัตเตยเป็นใต้ตามปนิเตบิทีใครจะบับกิการกระไดห้ายยืงมาสากรอมห้ายกิให้ท่าถือใต้ดับปี อนวัตสารกรมมือติดให้พิจารณ์จนละเมิดในจอบปนเดียกที่ให้ก็ถ้ากดจอบปนเดียกที่อยู่ไอ้กดเพย์ติดจังยืงถือดะเปี่ยมมุ้ยคือถ้าอนวัตสารกรมไปเตรียมตีสำนองให้ดับไปเตรียมตีสำนองนั่นเป็นเหตุสมองสมัยเป็นเพราะไปในเรื่องไว้ในเชียร์ในเตะบิดทีคือถ้าไปเจาะท้าจนละเมิดนั่นมีสมรรถภาพสองจังสมรรถภาพสองคือกดมีนจอบ มีนกางเงี้ยก็มีประจำโนหรือก็มีตรอสมบัติอย่างเช่นให้อาศัยตรอสมบัติน่ะขนมเดียนยืนเนี่ยครั้งเรือประสนาจียืนเตอร์ไปเจาะเท้าก็มีได้ช่วยยิ่งสู้ทะยอปีหน้าออกประมาณท่ายืนมันอาจจะปานตะตูพลังประเทศกอดพลังได้ดีกว่าได้เหม็นอดยืนเนี่ยครั้งแข็งเช่นยืนเตอร์ไปเจาะนั้นอย่าโทษได้ได้น่าโทษได้ได้ดังแบบเปลี่ยนดังให้ก่อเหตุเจาะเต้ทั้งสมน้องรับประเวณีในแต่จีปัญหาได้ได้จุ่มลงโดยใส่เดือดซาแต่เปรียบดีจึงใครยิ่งส่งไปจับไปสัมผัสจ
ប្រតិបត្តិការអន្តរជាតិដើម្បីជួយស្ត្រីមានវិបត្តិលោកស្រីអរគុណច្រើននៃសូមជម្រាបលាបាទចាចាសូមជម្រាបលាអរគុណច្រើនកម្មវិធីនេះសហការឧបត្ថម្ភដោយឱសថគីណាល់គីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់សុលសម្រាប់បញ្ចុះកម្ដៅនិងការពារមិនឲ្យក្មេងប្រកាស ថាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិពីរ៉ាមីតទីភ្នាក់ងារបកប្រែនាំមកគេ សាកលវិទ្យាល័យឯកទេសនៃកម្ពុជាCUSសិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ នៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីសហរដ្ឋអាមេរិកពង្រាយខែលមីស៊ីលប្រឆាំងមីស៊ីលនៅកូរ៉េខាងត្បូងជំវិញព័ត៌មាននេះយើងមានបាទអន្តរការគុំពីអៀងសុកមិញជម្រាបសួរសុកមិញចាជម្រាបសួរសុផាន់សុកមិញដោយសេចក្តីប្រកាសកាលពីប្រហែលម៉ោងក្រោយការបាញ់សាកល្បងមីស៊ីលរបស់កូរ៉េខាងជើងសហរដ្ឋអាមេរិកគឺបានចាប់ផ្តើមដាក់ពង្រាយខែលមីស៊ីលប្រ
ក្រុមហ៊ុនហៃអវ៉ៃខ្លាំងលើសសពពីមួយដងរុទេសភ័ណ្ឌតែគេអនុញ្ញាតបានបែបម្យ៉ាងថាភ្យុងយ៉ាងបានក្នុងកំពុងផ្កើនៅមកកហេតុកាន់តែច្រើនឡើងច្រើនឡើងត្រូវជាងធ្វើបីជាទូទៅអ្នកឯកទេសគ្រប់រូបទទួលស្គាល់ថាកូរ៉េខាងជើងបានធ្វើការអភិវឌ្ឍច្រើននៅក្នុងវិស័យនុយក្លេអែរមែនតែមីស៊ីលបួនគ្រាប់ដែលភ្យុងយ៉ាងបានបាញ់សារល្បងកាលពីថ្ងៃម្សិលមិញសម្ដៅប្រទេសជប៉ុននោះមិនមែនជាមីស៊ីលប
ដែលបានចាប់ផ្ដើមការពីថ្ងៃពុធសប្ដាហ៍មុនហើយនៅថ្ងៃនេះខ្ញុំយ៉ាងបានស្រែកលងលោងទៀតថាការសារបស់ម្សិលមិញគឺជាលំហាត់ សមត្រៀមវាប្រហារមូលដ្ឋានអាមេរិកនៅលើទឹកដីជប៉ុនផងដូច្នេះបើយើងសរុបជាសេចក្តីទៅ
ដើម្បីជាចម្លើយតបទៅនឹងទង្វើដែលបង្កហេតុម្ដងហើយម្ដងទៀតឥតឈប់ឈរយ៉ាងដូចនេះនោះអាមេរិកយល់ថាខ្លួនបានធ្វើការសម្រេចចិត្តដ៏ត្រឹមត្រូវក្នុងការដាក់ខែមីស៊ីលនៅក្នុងប្រទេសកូរ៉េខាងត្បូងហើយសកម្មភាពថ្ងៃនេះគ្រាន់តែជាការពន្លឿនគម្រោងដែលអាមេរិកនិងកូរ៉េខាងត្បូងបានព្រមព្រៀងនឹងគ្នារួចហើយកាលពីឆ្នាំទៅតែប៉ុណ្ណោះ ចាអឺចុះតើខែមីស៊ីលប្រឆាំងនឹងមីស៊ីលនេះជាអ្វីបានជាចិនបញ្ចេញប្រតិកម្មខឹងសម្បាខ្លាំងម្ល៉េះសុកមិញចាបើតាមក្រសួងការពារជាតិអាមេរិកខែមីស៊ីលប្រឆាំងនឹងមីស៊ីលនេះគឺជាប្រព័ន្ធខែលសម្រាប់ចាប់និងបំផ្លាញមីស៊ីលបាលីស្ទិកដែលគេនឹងត្រូវដាក់ពង្រាយនៅក្នុងប្រទេសកូរ៉េខាងត្បូងបើកម្មវត្ថុជាផ្លូវការគឺជាការបង្កើនសុវត្ថិភាពជូនពលរដ្ឋកូរ៉េខាងត្បូងបន្ថែមពីលើខែមីស៊ីលដែលមានស្រា
ខេមីស៊ីលនេះអាចការពារប្រទេសកូរ៉េខាងត្បូងបានពីភាពបីក៏ប៉ុន្តែសូម្បីតែពលរដ្ឋនៅក្នុងកូរ៉េខាងត្បូងផ្ទាល់នោះមួយភាគធំក៏មិនពេញចិត្តដែរដោយយល់ថាមានគ្រោះថ្នាក់ចំពោះសុខភាពឯចំណែកចិនងាកមកឆ្លើយនៅសំណួររបស់សព្វ័នវិញដែលប្រឆាំងដាច់ខាតនឹងគម្រោងខេមីស៊ីលនេះពីព្រោះយល់ថាការដាក់ពង្រាយខេមីស៊ីលបានត្រឹមតែបំផោតភាពតានតឹងផ្នែកយោធានិងស្ថានភាពទូទៅនៅក្នុងឧបទ្វីបកូរ៉េតែប៉ុណ្
ដោយសារតែរ៉ាដារបស់ប្រព័ន្ធខែមីស៊ីលនេះអាចគ្របដណ្ដប់ដល់ទឹកដីចិនមួយភាគធំមានន័យថាប្រព័ន្ធខែមីស៊ីលប្រឆាំងនឹងមីស៊ីលរបស់ចិនខ្លួនឯងនឹងត្រូវកាត់បន្ថយប្រសិទ្ធភាពហើយដូច្នេះហើយបានជាចិនគេខឹងសម្បារខ្លាំងតាំងពីប្រមាណខែមកហើយដែលទីកាំងបានចាប់ផ្ដើមចាត់វិធានការប្រឆាំងនឹងការដាក់ពង្រាយខែមីស៊ីលដែលកូរ៉េខាងត្បូងយល់ថាជាទណ្ឌកម្មសេដ្ឋកិច្ចហាងទំនិញធំៗរបស់កូរ៉េខាងត្ប
กดักขายมิซินุตราบานอันยาทัวจันบังคอมเอาบัตรฟีมวยหายมวยเตี้ยจีบันตัวมันตัวมันแต่มาลองในไงนี่เตี้ยรัฐมนตรีกระทรวงการบริเตจันบานประกาศปัญญาคาพิสันติสกิจนุ่มประมินเจียทำไมท่ากรายการตบงนังอามเร็ดได้จุลกมาขณีดาเพลคงนี่ตราแต่ตัวเขาตราจมพุพอวิบัติทุนงอแต่ไงไกลเซอูลก็กลมปุ้งแต่เตรียมครูนจิสระหอยนายสะพานทานหนึ่งประเด็นแต่องการสะเป็นกิจกรรมปิดภพโลกขนมการไหนได้จันประเด็นดักตอนกรรมเศรษฐกิจเลือกครูนจิเพลการแมนปัจจัยการอังปีจันสะพานนามิญรูซีมุยติสก็มาเหม็นเจงปฏิกันเก่าตัวโดยขณีตามระยะประสาบารัฐมนตรีกาบริเตนต์ไงนิทากาณคายมิซิลกลมปุ้งแต่นอมอัยอุปทิพย์โกเรตและตึกนองเพียบต่อจรอยังดังหายท่าจันนารูซีปัจจิมันตรีกาเคยอเมริกมุกริสัตดมนาเกียครูนิลอยจะสักมันเป็นนี่คืออุปทิพย์โกเรตบ้านนังกลมปุ้งถัดนักนองเพียบตันตังคลังนะกรมปักษาสันแต่สักอังกาสหปิจิจิตนังกับประชุมบรรทอนในไงปุ๊ดไอเดียจ่อตาลุกโดนาทรัมวิ่งได้ทลอบเตะอูดในเปลโคสนาบัชนาทานนังเตนิเยจุ่มวยนังลูกกิมจุ่มอุ้นพร้อมนังเทือเอาไว้เตี้ยกระไรแต่ปีกาปงรีแคลมิเซนีสะพานวิจิกาเปิดหน้าได้ท่าการปีนเลยจะไปกับจุนประเทศเนปาลได้ลูกโดนัลด์ทรัมป์บานประกาศอย่างกระไดกระไดทัดจังเตนิเยจมวยหนึ่งลูกกิมจงอุนประมุขดักนอมโคเรกฮังจื้งดังใบดอสไรวิบัตินิวเคลียร์ประสนบาจามใบก็ปันท้ายในจุ่มปูมกประมุขดอกเมกเจย์ระบบพยองยางกิมจงอุนได้กลมปงแต่จุดร้อยจัดลูกอับชบตามระยะกาบันสารบองมิซิลมาลองไฮมาลองติดอย่างอยู่ใช่ไหมลูกทรัมป์ปุจินมันนั่งท่าพระจับดามตามจรวดนาลอยให้ไม่ยันเตี้ยสะพานลูกทรัมถ้าบัตรตัวสควอทะกเรคังจึงคือเจี๊ยปัญหาดถมนเปิดได้กเรคังจึงใบสารบองดีเคลียร์กับปีไข่กุมเพะลูกโดนัลด์ทรัมป์บานสัญญาท่าหนึ่งตอบวิ่งโดยคลั่งคลั่งก็ปัจจัยปัญหาในตรองท่ารัฐบาลทำไมทำเอาระบอบลูกโดนัลด์ทรัมป์ขลุ่นไอ้นี่ก็นมีเรื่องสำคัญตรอดสไลต์ตรอจัดการในขนมประเทศนั้นคลางได้โดยเฉพาะมันดังถัดต้าลูกทรัมป์อาจเพื่อไว้บ้านคลาสติปิปรูหรือหุ่นหมกตัวเป็นนิฮายเกี่ยวกับในแต่มันต้อนบ้านดังอัมพีแผ่นกาหลงอัดในนโยบายระบอบอเมริกจมพูกเกรกฮังจึงในลอยพอมในยุคมันลูกทรัมป์บ้านทรัมป์แต่ตุรกีเตอร์ประเทศในตะวันออกในที่เกรกฮังตุบงหนึ่งในยุครัฐมนตรีซินโซอาเบะดำไปทีนี้อังอัมพีกาความตระระบอบอเมริกจมพูประเทศเกรกฮังตุบงหนึ่งประเทศญี่ปุ่นอเมริกบ้านทรัมป์แต่เป็นเจ้าอเมริกาผลเลื่อนการดักไข่มิซิลประชังมิซิลออกบานจับสับกรุบในเรื่องปีไข่ติดแต่ปนองเอาคนสกมันสำหรับบัตรอันตรากุ้มในทีนี้บอสยกกา
លោករងឈុនបច្ចុប្បន្នគឺជាសមាជិកក្បាលម៉ាស៊ីនមានអាណត្តិនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកូតាគណៈបកសង្គ្រោះជាតិលោកមិនមែនជាប្រធានសហជីពកម្មករនិងប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យដែលធ្លាប់រីកគុណរដ្ឋាភិបាលមិនថ្នមសម្ដីទៀតនោះឡើយលោករងឈុនបានចំណាយពេលជិត 20 ឆ្នាំមុននឹងបានក្លាយជាសមាជិកកោជបដែលមានឋានៈឯកឧត្តមដែលស្មើនឹងតំណាងរាស្ត្រនៅក្នុងសភានិងទទួលបានប្រាក់បៀវត្សប្រមាណ 2000
លោករងឈុនបានអះអាងថាលោកមិនបញ្ចប់ជីវិតរបស់លោកត្រឹមសមាជិកក្បាលម៉ាស៊ីនកូចបនោះទេហើយលោកនឹងវិលទៅកាន់សហជីពនិងសមាគមគ្រូបង្រៀននិងក្រុមប្រឹក្សាខ្លុំមើលកម្ពុជាដែលមានមូលដ្ឋានដើមរបស់លោកវិញតើតានេះសូមស្ដាប់បទយកការរបស់សុនមេសា ជាបឋមសូមជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់តកតងទៅនឹងអាជីវៈប្រវត្តិរបស់ខ្ញុំមកខ្ញុំមកនេះគឺជាលោករងឈុនដែលបច្ចុប្បន្នគឺជាសមាជិកក្បាលម៉ាស៊ីនកោជបដែលបានបម្រើការងារក្នុងស្ថាប័នមួយនេះអរិយាពេលប្រមាណ7ឆ្នាំហើយតាំងពីឆ្នាំ2015មកស្ថាប័នកោជបមានតួនាទីសំខាន់ក្នុងការស្វែងរកប្រជាធិបតេយ្យជូនប្រទេសជាតិជូនប្រជាពលរដ្ឋស្វែងរកការគោរពសិទ្ធិមនុស្សជូនប្រជាពលរដ្ឋស្វែងរកការគោរពច្បាប់ ជូនប្រជាពលរដ្ឋពីព្រោះហេតុអីបានជាខ្ញុំមកលើកប្រមាណឆ្នាំនេះបើសិនជាមានកោជបមួយដែលល្អប្រសើរឯករាជ្យដូចដែលច្បាប់បានកំណត់ហើយឈរទៅលើជំហរដែលច្បាប់បានចង្អុលបង្ហាញហើយរៀបចំឲ្យមានការបោះឆ្នោតមួយដោយល្អប្រសើរគឺថាសេរីយុត្តិធម៌ត្រឹមត្រូវហើយគ្រប់ ដែលយើងធ្វើម៉េចឲ្យគ្រប់ភាគីនយោបាយគណៈបកនយោបាយទាំងអស់ទទួលយកបានទាំងអស់គ្នាពេលហ្នឹងយើងគិតថាសង្គមយើងនឹងទទួលបាននៅលទ្ធិប្រជាធិបតេយ្យដែលល្អប្រសើរចឹងហើយបានជាខ្ញុំសម្រាប់ចាត់ថាមកធ្វើការនៅកោជបស្មារតីសំប្រទានពីបងបបៃជាថ្ងៃប្រវត្តិសាស្ត្ររបស់ បងប្អូនកម្ពុជាមុននឹងក្លាយជាសមាជិកកោជបដែលមានក្រមងារជាអាចម្ដងទទួលបានពីព្រះមហាក្សត្រនិងទទួលបានប្រាក់បៀវត្សរ៍ប្រមាណ2000ដុល្លារក្នុងមួយខែដោយតំណាងរាជក្នុងសភាដែរនោះលោករងឈុនគឺជាអតីតប្រធានសហជីពកម្មករនិងជាអតីតប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យដែលលោកបានដឹកនាំវិស័យទាំងពីរនេះអរិយាពេលរាប់ឆ្នាំមកហើយជាគោលបំណងធំ របស់ខ្ញុំក៏ដូចជាមួយដែលលោកជាវិជ្ជាយើងចង់ឃើញនៅមានការផ្លាស់ប្ដូរផ្លាស់ប្ដូរនៅក្នុងកម្រិតជាស្ថាប័នដូចជាផ្លាស់ប្ដូរនៅក្នុងស្ថាប័នឯកសុំអប់រំឲ្យយកចិត្តទុកដាក់មកលើវិស័យសិក្សាធិការអានឹងដែលអធិភាពទី2ឲ្យមានការយកចិត្តទុកដាក់លក្ខខណ្ឌការងារគ្រូបង្រៀនលើកកម្ពស់សិទ្ធិគ្រូបង្រៀនជាពិសេស គឺប្រាក់បៀវត្សរ៍គ្រូបង្រៀនពីព្រោះយើងគិតថាការប្រើមនុស្សហើយយើងចង់បានគុណភាពអប់រំគុណភាពការងារតែយើងមិនដោះស្រាយបញ្ហាបៀវត្សរ៍ជួនកត់យើងគិតថាវាមិនទទួលបានទេជោគជ័យទេហើយយើងឃើញនៅតាមសាលាភាគច្រើនដែលមានការគៀបសង្កត់ទៅលើគ្រូបង្រៀនអញ្ចឹងយើង គោលបំណងយើងចង់ឃើញគ្រូបង្រៀនមានលក្ខខណ្ឌការងារល្អមានសិទ្ធិចូលរួមមតិមានប្រាក់ឈ្នួលប្រាក់ខែរស់បានសមរម្យទៅនឹងតម្លៃទំនិញនៅលើទីផ្សារហើយមួយទៀតក៏យើងចង់ឃើញកម្មករមានសិទ្ធិសេរីភាពចង់ឃើញកម្មករមានជីវភាពធំធេងយើងមិនចង់ឃើញបំរើការងារពំបីម៉ោងពេញដល់ពេលដែលបៀវត្សរ៍នោះតិចតួចហូបមិនគ្រប់មិនក្រាន់មុននឹងខែទៅជាប្រធានសហជីពនឹងខ្លាយទៅជាប្រធានសមាគម លោករងឈុននឹងខ្លាយទៅជាប្រធានសមាគមលោករងឈុនធ្លាប់ធ្វើជាគ្រូបង្រៀននៅស្រុកកំណើតគឺនៅស្រុកស្អាងខេត្តកណ្ដាលនៅឆ្នាំ1993កាលសបីនឹងបានធ្វើការងារសហជីពជាមួយលោកជាវិជាដែលជាអតីតប្រធានសហជីពចលនាកម្មករនៃព្រះរាជាណាចក្រកម្ពុជាតាំងពីឆ្នាំ1965-1966មក ហើយក្រោយមកលោកក៏បានបង្កើតសមាគមគ្រូបង្រៀនផងដែរនិងបង្កើតសហជីពកាន់កាប់ខ្លួនឯងតែម្ដងនៅឆ្នាំ2000 20 ឆ្នាំ
អ្វីដែលយើងសប្បាយចិត្តនោះដែលឃើញឃើញគ្រូបង្រៀនមន្ត្រីឆ្កាប្រជាពលរដ្ឋកម្មករកម្មការនីមានការជល់ដឹងអំពីការប្រព្រឹត្តសិទ្ធិការជល់ដឹងអំពីរឿងអំពើអយុត្តិធម៌សង្គមអានឹងដែលយើងរីករាយប៉ុន្តែអ្វីដែលឈឺចាប់នោះយើងបានត្រៀមលក្ខណៈទុកជាមុនហើយបាទអញ្ចឹង យើងគិតថាយើងមិនចាប់ទុកថាអូអ្វីដែលឈឺចាប់ជាងគេអីយ៉ាងម៉េចយ៉ាងម៉េចទេប៉ុន្តែចំពោះខ្លួនខ្ញុំមិនចាប់ទុកថាឈឺចាប់អីយ៉ាងម៉េចទេពីព្រោះយើងបានត្រៀមខ្លួនហើយថាបើយើងលូកចូលទៅក្នុងអ្នកដែលការពារអ្នកទន់ខ្សោយវាតែងតែមានការប្រឈម មកលើខ្លួនយើងហើយពីព្រោះបើយើងការពារអ្នកទន់ខ្សោយវាប៉ះពាល់ទៅនឹងផលប្រយោជន៍អ្នកដែលមានអញ្ចឹងវាត្រូវតែប្រឈមហើយអញ្ចឹងយើងបានត្រៀមខ្លួនធ្លាប់ដឹកនាំបាតុកម្មកាន់ក្បាលមីក្រូស្រែកទាមទារនឹងរិះគន់រដ្ឋាភិបាលកម្ពុជាពីបញ្ហាកម្មករពីបញ្ហាគ្រូបង្រៀនប៉ុន្តែបច្ចុប្បន្ននេះលោករងជុនជាសមាជិកកោជបដែលមិនអនុញ្ញាតឲ្យបានទេឬក៏បញ្ចេញមតិដោយការពីមុនបានលុយឡើយ ប៉ុន្តែលោកបានអាងថាបើទោះបីជាធ្វើការនៅទីណាក៏ដោយក៏ដូចតែគ្នានោះទេឲ្យតែបំរើសង្គមការងារយើងក៏ថារកការងារទាំងអស់ដើម្បីសង្គមដើម្បីប្រជាពលរដ្ឋទាំងអស់គ្នាហ្នឹងអញ្ចឹងអ្វីដែលយើងធ្វើការងារបំរើសង្គមបំរើប្រជាពលរដ្ឋនៅកន្លែងណា ដោយតែគ្នានេះបាទកន្លែងនេះស្រួលជាងកន្លែងនោះកន្លែងនោះស្រួលជាងកន្លែងនេះទេចឹងការងារបើសិនជាយើងរត់ប្រារំទៅគិតអំពីជាតិគិតអំពីប្រជាពលរដ្ឋយើងគិតថាការងារវាកន្លែងនីមួយៗនោះដោយតែគ្នានេះគូបញ្ជាក់ផងដែលថាបច្ចុប្បន្នលោករងឈុនមានអាយុប្រមាណជាង50ឆ្នាំជាមួយនឹងសក់អង្គាដីសម្បល់សម្ដេចបាយលោកនៅមិនទាន់មានក្រុមគ្រួសារប្រពន្ធកូនឡើយទេ មុននឹងក្លាយទៅជាសមាជិកកោជបនៅក្នុងជីវិតជាប្រធានសហជីពដែលជាចលនាតស៊ូអរិយាពេលជិត20ឆ្នាំលោករងឈុនដែលមានសមាជិកនឹងគណៈបករបស់លោកសំរងស៊ីត្រូវបានបាក់តែងតាំងទៅជាសមាជិកកោជបហើយអតីតប្រធានសហជីពមួយនេះបានធ្លាប់ភ្លក់រសជាតិគ្រប់យ៉ាងដែលត្រូវបានអាជ្ញាធរបង្ក្រាបចាប់ដាក់គុកនិងមានមិនដឹងនៅតុលាការជាដើមតេតតងទៅនឹងគណៈបកខ្ញុំអត់មានឋានៈតួនាទីដំណែង ហើយក៏សមាជិកភាពក៏មិនមានដែរបាទខ្ញុំនិយាយរួមមកខ្ញុំជាមន្ត្រីមួយសង្គមស៊ីវិលហើយមិនពាក់ព័ន្ធនឹងគណៈបកនយោបាយបញ្ហាដែលយើងដឹកនាំកម្មករយើងឃើញថាអ្វីដែលខ្ញុំទៅទីណាក៏មានការគាំទ្រពីកម្មករប៉ុន្តែអ្វីដែលយើងសោកស្ដាយដែលយើងសោកស្ដាយទៅនឹងអាជ្ញាធរដែលប្រើអំពើហិង្សាមកលើ បងប្អូនកម្មករដែលគាត់ទៀមទាស្របច្បាប់បាទខ្ញុំមិនភ្លេចទេថ្ងៃ12កក្កដាពីព័ន្ធ11មិនដឹងបាទដែលយើងដឹកនាំកម្មករនៅរោងចក្រតៃណានឬតៃយ៉ាងហ្នឹងដែលនៅអង្គស្នួលយើងហាយពីអង្គស្នួលមកឈ្មោះមកទីក្រុងភ្នំពេញបាទអាហ្នឹងមានការរៀបរៀងការប៉ះទង្គិចគ្នាក៏ដូចជានៅរោងចក្រមីថូណាក្តីដែលមាន អញ្ញាធរពលិមកឆក់យកមីក្រូពីខ្ញុំអីមានការប៉ះទង្គិចហើយមានការជាប់គុកក៏ធ្លាប់រងការបង្ក្រាបក៏ធ្លាប់ដែរប៉ុន្តែអតីតប្រធានសមាគមគ្រូបង្រៀនរូបនេះមានឈ្មោះល្បីនិងត្រូវបានសង្គមទទួលស្គាល់ហើយជាពិសេសនៅក្នុងរង្វង់កម្មករនិងគ្រូបង្រៀនផងដែររឿងល្អក៏មានរឿងមិនល្អក៏មានក៏ប៉ុន្តែលោករងឈុនត្រូវបានគេមើលឃើញថាបានទទួលជោគជ័យនៅក្នុងជីវិតការងារព្រោះតែលោកមានក្រុមការងារជាអាយដំដូចតំណាងរាស្ត្រដែលប្រធានសហជ
ទីដែលក្រោយបន្ទាប់ពីរកក្រោយពីបោះឆ្នោតឆ្នាំ2018ជ្រើសរើសតំណាងរាស្ត្រនេះទៅខ្ញុំនឹង នឹងចောက်អនាគតអញ្ចឹងទិសដៅរបស់ខ្ញុំនៅក្រៅខ្ញុំចောက်អនាគតហ្នឹងទី1ខ្ញុំត្រូវទៅកាន់អាជីពខ្ញុំគឺជាមន្ត្រីអប់រំទី2ខ្ញុំត្រូវទៅកាន់ទៅចូលរួមណាទៅកាន់យសង្គមដូចជាកន្លែងខ្ញុំជាសមាគមក្រុមហ៊ុនអ្នកកម្មជាអាយក្រិកសហភាពសហជីពកម្ពុជាខ្ញុំវិលត្រឡប់ទៅទីនោះវិញបើគាត់ណាខ្ញុំក៏មិនទៅធ្វើជាប្រធានសមាគមអីដែរខ្ញុំនឹងអាចទៅចូលរួមជាអ្នកចាស់ទុំ
ជួយដល់កំណត់ជួយការងារគណៈប្រឹក្សាអយុបលនិងទី3ជាងនឹងអាចទៅដឹកនាំក្រុមប្រឹក្សាខ្លមមើលកម្ពុជាដែលធ្វើការងារផ្ដោតសំខាន់គឺទៅលើបញ្ហាបរិណភាពទឹកដីហើយនឹង ការងារសង្គមមួយចំនួនទៀតប៉ុន្តែសំខាន់ដែលទឹកដល់សំខាន់របស់ក្រុមប្រឹក្សាខ្លមមើលកម្ពុជាគឺផ្ដោតទៅលើបញ្ហាបរិណភាពទឹកដីជាច្រើនជាងនេះ។ស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២មួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការចូលចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង៨យប់នេះតទៅលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័